បាទបាទជំរាបសួរបាទជំរាបសួរសូមស្វាគមន៍មកកាន់កិច្ចសិក្សាពិសេសរបស់មជ្ឈមណ្ឌលថែរក្សាសុខភាពលើក្លឹបដែលនៅក្នុងសប្តាហ៍នេះលោកអ្នកបានជួបជាមួយនឹងប្រធានបទថ្មីៗទៀតដែលអ្នកម៉ាក់កូនចូលខ្លួនក្នុងការបកស្រាយនេះម៉ាក់បាទតោះបាទមកមែនម៉ាក់រយៈពេលមួយសប្តាហ៍នេះបាទតើមានការមានញញឹមចង់ទេហើយជាពិសេសចង់ថាតើអតិថិជនរបស់យើងនៅពេលគាត់ចូលទីនេះភាគច្រើនគាត់មានបញ្ហាអីខ្លះដែរម៉ាក់បាទអរគុណសំណួរនេះដែរបញ្ហាទី1គឺបញ្ហាបែកសរសៃក្រហមគាត់បាទបាទមុខឡើងជន់ហើយបែកសរសៃក្រហមហើយនឹងកាច់មុនកាច់មុនបាទភាគច្រើនហ្នឹងហើយមុនហ្នឹងគឺថាគេដើរមើលគ្រប់កន្លែងហើយបាទកន្លែងម៉ាក់ជាជំរឿចុងក្រោយបាទអញ្ចឹងមកថាឥឡូវនេះតើវាអាចជាការពិតដែរទេម៉ាក់បើសិនជាអាការដែលបែកសរសៃក្រហមដោយសារតែកម្ដៅថ្ងៃព្រោះថាឥឡូវនេះក្តៅខ្លាំងមែនទែនតាមឡងអាចប៉ះពាល់ខ្លាំងបាទនៅក្នុងនោះបើនិយាយឲ្យចំទៅពលឺព្រះអាទិត្យក៏វាខូចមួយចំនួនដែរបាទវាជាចំណែកមួយដែរបាទជាចំណែកមួយដែរក៏ប៉ុន្តែយើងគ្រប់រូបវាតែងតែប៉ះកម្ដៅថ្ងៃនិងទឹកភ្លៀងបាទពីព្រោះឲ្យយើងនៅក្រោមកម្ដៅព្រះអាទិត្យនិងទឹកភ្លៀងបាទដូច្នេះវាមិនមែនអ្នកទាំងអស់បើនិយាយឲ្យចំបើថាអ្នកដែលទទួលរងខ្លាំងជាងគេកូនគិតមើលអ្នកលោកលៀសបាទបាទអ្នកធ្វើការសំណងបាទហេតុអីបានគេអបាយកសៃក្រហមបាទហើយនឹងក្រំកម្ដៅថ្ងៃទាំងអស់បាទបាទដូច្នេះកម្ដៅព្រះអាទិត្យគឺលោកប៉ះពាល់មកលើយើងខូចមួយចំនួនតូចទេតែស្បែកមុខដែលធំបំផុតដែលប៉ះពាល់ដែលបាយកសៃក្រហមគឺផលិតផលបាទលោកអ្នកប្រហែលជាចង់ដឹងហើយថាតើផលិតផលវាមានផលប៉ះពាល់អ្វីខ្លះដល់ស្បែករបស់យើងធ្វើឲ្យស្បែករបស់យើងគឺថាឡើងបែកក្រហមអញ្ចឹងនៅក្នុងសប្តាហ៍នេះគឺខ្ញុំបានត្រៀមនៅសំណួរចំនួន5សំណួរសំខាន់ដើម្បីសូមអាចជួយបកស្រាយអញ្ចឹងសម្រាប់លោកអ្នកដែលមានបញ្ហាមុខឡើងបែកសរសៃក្រហមបាទអញ្ចឹងត្រៀមចាំស្ដាប់ទាំងអស់គ្នាបាទជាដំបូងសម្រាប់សំណួរទី1គឺខ្ញុំបានសូមអនុញ្ញាតសួរអ្នកថាអតិថិជនមួយចំនួនគាត់បានឆ្ងល់ថាតើការបែកសរសៃក្រហមបណ្ដាលមកពីអ្វីបាទហើយបណ្ដាលមកពីការត្រូវពន្លឺថ្ងៃឬក៏ការប្រើផលខុសឬមួយជាសែនដំណោះពូចសូមអនុញ្ញាតមកជួយបកស្រាយបាទនេះខ្ញុំសូមបកស្រាយនៅបញ្ហាអ្នកដែលបែកសរសៃក្រហមបាទទី1ក្នុងការដែលបែកសរសៃក្រហមគឺយើងប៉ះពាល់សំខាន់បំផុតគឺទៅលើការលាបផលិតផលបាទផលិតផលគឺធ្វើឲ្យស្បែកមុខយើងឡើងបែកសរសៃក្រហមទី2ទៀតគឺជាសែនដំណោះពូចសែនដំណោះពូចមិនមែនក្នុងលោកនឹងទាំងអស់គ្នាត្រូវតែមានសែនដំណោះពូចបែកសរសៃក្រហមនោះទេគឺមានដលៃសែនដំណោះពូចថាក្នុង100វាមានទាំង10បាទ10នឹងថាដំណោះពូចផោះគេមកទៅសៃក្រហមនឹងវាបែកទុទុទុនៅខាងលើនឹងដល់ពេលកូនមានកូនទៅគ្រប់អាយុគ្រប់វ័យទៅគឺវាបែកអញ្ចឹងតែនៅក្នុងការដែលបែកទៅសៃក្រហមមិនមែនជាបែកទៅសៃក្រហមជាប់ទេកូនទៅសៃក្រហមមកគេសើអញ្ចឹងទៅពេលសើអញ្ចឹងទៅគឺក្រហមអញ្ចឹងទៅពេលស្ងាពូក្រហមតែរួចមកទុទៅចុះមកវិញធម្មតាបាទហ្នឹងគឺជាសែនដំណោះពូចក៏ប៉ុន្តែនៅក្នុងការដែលបែកទៅសៃក្រហមដែលថាអតិជនមួយចំនួននៅលោកមកលោកថាយ៉ាលោកគូមកថាម៉ាក់គិតថាពលឺព្រះអាទិត្យនឹងធ្វើឲ្យបែកតសៃក្រហមតែម្ដងឬមួយយ៉ាងម៉េចបានម៉ាក់ពន្យល់ទៅវិញថានៅក្នុងការដែលយើងប៉ះពាល់នឹងអ្នកដែលនៅចក្រានច្រើនណាចក្រានចំអិនអាហារច្រើនបាទហើយនឹងអ្នកដែលធ្វើសំណងអីកូនកូនទៅឆែកមើលតែបើសិនជាយើងមិនប្រាផលិតផលដែលយើងយកទៅលាបទេស្បែកមុខរបស់យើងកោសិការបស់យើងគឺជារនាំងការពារមិនងាយបែកសរសៃក្រហមទេបាទតែបើសិនជាយើងប្រើផលិតផលគឺដាច់ខាតត្រូវតែបែកសរសៃក្រហមបាទបាទអរគុណម៉ាក់អញ្ចឹងមកថាសម្រាប់ការដែលបែកសរសៃនេះយើងមិនអាចព្យាបាលដោយមីក្រូបានទេព្រោះថាវាមានផលប៉ះពាល់ច្រើនអញ្ចឹងអ្នកម៉ាក់ជម្រាបថាការដែលយើងព្យាបាលការបែកសរសៃក្រហមដោយភីលឬក៏ដោយវិធីណាបាទបាទអរគុណនឹងសំណួរនេះដែរបញ្ហាដែលបែកសរសៃក្រហមហើយយើងភីលបាទអតិថិជនខ្លះគឺលោកភីលយើងភីលព្យាបាលរហូតដល់2ឆ្នាំភីលរហូតដល់ភីលទៅវាអស់កោសិកាដើមបាទបាទបាទកោសិកាដើមគឺជារនាំងការពារស្បែករបស់យើងចុះបើយើងវាយកំពែងវាយកំពែងការពារស្បែករបស់យើងហើយសួរថាតើស្បែកឆេមរបស់យើងអាចទ្រទ្រង់នឹងកម្ដៅព្រះអាទិត្យត្រូវត្រង់នឹងការប្រែផលិតផលផ្សេងផ្សេងបានដែរអត់បាទបាទដូច្នេះការភីលមិនជារឿងល្អទេយើងសុកចិត្តទុកកោសិកាដើមហើយយើងមកពិនិត្យឲ្យដឹងថាការជំរឿននៅក្នុងការបែកសរសៃក្រហម
តើវាដល់បាត់កោសិកាឬមួយក៏វានៅខាងលើដូច្នេះយើងត្រូវមើលទៅតាមនឹងតែបើកាលណាវាជាវាបែកសៃក្រហមពីបាត់កោសិកាមកគឺយើងដាច់ខាតយើងត្រូវព្យាបាលពីបាត់មកមុនបាទកុំឲ្យឃើញថាសខាងលើហើយធម្មតាខាងលើហើយផ្ដាច់ខ្លាំងបបមកវិញបាទគាត់បាទអរគុណមកអញ្ចឹងមកថាសម្រាប់ការដែលយើងព្យាបាលដោយការភៀលហ្នឹងវាប្រឈមមុខច្រើនដែរបាទព្រោះថានៅពេលដែលអស់កោសិកាការពារទៅអញ្ចឹងស្បែករបស់យើងគឺប្រឈមមុខនឹងបញ្ហាច្រើនដូចជាបាត់កម្ដៅថ្ងៃឬក៏ប្រតិកម្មអំពីប្រភពផ្សេងផ្សេងបាទអញ្ចឹងមកសំណួរមួយទៀតដែលតកតទៅនឹងស្បែកនេះដែរការបែកសរសៃក្រហមតើទៅថ្ងៃមុខព្យាបាលជាបាត់ប្រមាណ100ហើយក្រៅពីព្យាបាលជាហើយតើវាអាចរើមកសភាពដើមវិញដែរទេបានថាបើសិនជាព្យាបាលជាជាប្រមាណ100ហើយបើសិនជាហើយអាចត្រឡប់មកសភាពដើមដែរទេស្មោះជួយបោះស្រាយបាទបាទអរគុណសំណួរនេះដែរបញ្ហាដែរយើងព្យាបាលទៅសៃក្រហមនៅក្នុងការដែលយើងព្យាបាលឲ្យជាហើយបាទយើងត្រូវបដិកោសិកាមកវិញដើម្បីឲ្យកោសិកានឹងក្រាស់មកវិញមកនៃទៅសៃក្រហមនឹងថមថយចុះទៅវិញបាទនៅក្នុងនោះដែរក៏យើងมันអាចណែធានាថាសរសៃក្រហមនឹងបើជា 100% អឺដែលដូចអតិជនខ្លះលោកមកជំនាញម៉ាក់ថាអឺម៉ាក់នៅកន្លែងគេផ្សេងគេធានា 100% តែកន្លែងម៉ាក់ធានាតែ 80% បាទនៅគាត់បាទបាទពីព្រោះអីយើងធ្វើអីក៏ដោយកុំអស់ហួសហេតុបាទយើងជាបាគេបានដំណាក់កាលណាយើងប្រាប់គេដំណាក់កាលហ្នឹងបាទនៅក្នុងនោះបញ្ឆេមណ្ឌលថៃសង្ឃលើក្លឹបមានម៉ាស៊ីនគ្រប់បែបទាំងអស់បាទម៉ាស៊ីនទំនើបទំនើបដូចជាម៉ាស៊ីន Galvanic Ion បាទម៉ាស៊ីន Galvanic Spa គឺដែលយើងទៅប្រើផលិតផលគង់ផលិតផលនឹង OS ផលិតផលមិនចូលទៅនៅក្នុងម៉ាស៊ីននឹងទៅបាទនៅលើស្បែកមុខរបស់យើងហើយយើងដាក់ម៉ាស៊ីននឹងទៅធ្វើឲ្យស្បែកមុខនៃកោសិការបស់យើងមានភាពរឹងមាំមកវិញបាទបាទអរគុណម៉ាក់ហើយនេះគឺជាសំណួរចុងក្រោយសម្រាប់សប្តាហ៍នេះដែលក៏ជាសំណួរសំខាន់ផងដែរបាទគឺថាសម្រាប់បងប្អូនដែលមានបញ្ហាមុខជាប់មិនណាមិនយើងបាយសៃក្រហមឥឡូវយើងឆ្លៀតចូលដល់សំណួរសំខាន់ចុងក្រោយគឺជាប់បាទចង់ជម្រាបសួរមកថាអតិថិជនមួយចំនួនគឺក៏ព្យាបាលជាប់រយៈពេល3ឆ្នាំហើយដែលធ្វើការភៀលបែរថាគាត់ភៀលជំរុញអាកោសិកាជាប់ៗហ្នឹងបាទហើយនៅលើស្បែកនឹងលាបផលិតផលជាបន្តបន្ទាប់នៅពេលដែលជប់ប្រើផលិតផលមុខបែរជាជាប់ខ្មៅលើដើមតើបណ្ដាលមកពីអ្វីបាទបាទអរគុណនឹងសំណួរនេះដែរដូចមកជំរាបខាងដើមចឹងថាកាលណាយើងវាយកំពែងការពាររបស់យើងចេញអស់ហើយគឺកោសិកាដែលដុះមកគឺខ្ចីណាស់កូនបាទដល់ពេលខ្ចីនឹងទៅវាទទួលរងនឹងកម្ដៅព្រះអាទិត្យផងទទួលរងនឹងការភៀលនឹងផងពេលដែលភៀលយើងមើលទៅឃើញថាសឃើញថាភ្លឺនៅលើស្បែកពីយើងតែកូនកុំភ្លេចថានៅពេលដែលយើងផ្ដាច់ភៀលនឹងមកវិញបាទផ្ដាច់ភៀលរយៈពេលអតិជនខ្លះធ្លាប់ជាបាល2មួយឆ្នាំរហូតដល់3ឆ្នាំបាទដល់តែផ្ដាច់ភៀលនឹងមកវិញមកគឺខ្មៅលើដើមហើយសួរថាធ្វើអញ្ចឹងដើម្បីអីនៅកន្លែងមជ្ឈមណ្ឌលថៃសង្ឃលើក្លឹបជំរាបថាបើសិនជាណែឧទាហរណ៍ថាជាបាលជាបានត្រឹមណាគឺមកជំរាបត្រឹមណាបាទពីព្រោះអីកុំអត់អតិជនមកហើយអស់លុយហើយហើយអត់ទទួលយកការពិតបានបាទពីព្រោះអីម៉ាក់គិតថាយកអតិជនគឺជាស្ពតរបស់ម៉ាក់សំខាន់បំផុតហើយជាមិត្តភក្តិជាបងប្អូនជាកូនជាចៅដូច្នេះម៉ាក់ជាបានអតិជនម្នាក់ជាណែអតិជនចំណេញសម្ពស់ម៉ាក់ចំណេញអតិជនបាទគាត់ម៉ាក់អញ្ចឹងគឺថានៅក្នុងសប្តាហ៍នេះយើងមានសំណួរចំនួន5សំណួរដែលបានបកស្រាយរួចហើយប៉ុន្តែឃើញថាសប្តាហ៍នេះបង្ហាញជូនតែបញ្ហារលាកស្បែកក្រហមហើយនឹងជាប់មុខទេអញ្ចឹងសម្រាប់លោកអ្នកដែលមានបញ្ហាផ្សេងៗដូចជាបញ្ហាជាប់បញ្ហាមុនដែលលោកអ្នកស្រាប់ដឹងថានៅទីនេះផ្ទាល់គឺយើងមានបាទគឺថាមានការព្យាបាលដោយក្រុមទីបាទបើសិនជាជាបាទជាដាច់ 100% បើសិនជាមិនជាទេគឺថាយើងមានកលការមួយបាទគឺថាបកគោទឹកប្រាក់គ្រប់ចំនួននេះជាពិសេសគឺថាมันមានការចិញ្ចឹមជំងឺទេបាទព្រោះថានៅទីនេះគោលដៅដ៏សំខាន់របស់លោកក្លឹបគឺយើងព្យាបាលប្រកបដោយគុណធម៌ផងដែរបាទអរគុណណាស់អញ្ចឹងគេថាសម្រាប់កិច្ចសម្ភារនៅក្នុងសប្តាហ៍នេះអ្នកមកអរជម្រាបច្រើនហើយគួរសមហើយបាទតើតទៅទៅនឹងការថែរក្សាសម្ភារអញ្ចឹងនៅក្នុងសប្តាហ៍ក្រោយពីកម្មវិធីនឹងលើកយកនៅសំណួរផ្សេងៗទៀតតើតទៅទៅនឹងការថែរក្សាសម្ភារព្រោះជាបញ្ហាដែលកកើតបាទនាំមកមានបញ្ហាផ្សេងៗកុំភ្លេចរំចាំទស្សនកិច្ចរបស់គ្នាសម្រាប់ព័ត៌មានលម្អិតក៏សូមអញ្ជើញតើតជាមួយមជ្ឈមណ្ឌលថែរក្សាសម្ភារក្លឹបដែលមានទីតាំងគឺស្ថិតនៅផ្ទះលេខ 95B នៅមណ្ឌលមហាវិថីព្រះរតនផ្លូវចូលផ្សារបឹងកងដែលមានលេខទូរស័ព្ទ011 012 16 069បាទ8គុត 8គុត 06ហើយពីកម្មវិធីក៏សូមអនុញ្ញាតអរគុណដល់មកផងដែរ
ជូនពរមកសុខភាពល្អមកដូចគ្នាកូនជួបគ្នាក្នុងស្វាក្រោយបាទបាទគណៈនេះខ្ញុំបាទរដ្ឋថាដូចជាមកដួងក៏សូមអនុញ្ញាតសម្រាប់លើសិន